បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមជទូទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាកំពូលតារាចម្រៀងប្រៀបសវត្តបានចូលក្រាបថ្វាយបង្គំគាល់ព្រះមហាក្សត្រនរោត្តមសីហមុនីក្នុងគោលបំណងថ្វាយដង្វាយរួមមាន បាទមុនចូលទស្សនាក្នុងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ ដល់ល្បីល្បាញមានរយៈពេលជាង2ទសវត្សរ៍មកហើយយ៉ាងណាមិញបើយោងទៅតាមករណីFacebook Page របស់លោករុយឈ្មោះរុយយ៉ាល់ដោយកម្ពុជាបានធ្វើការឲ្យដឹងថាព្រះករណាព្រះអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថរតនសីហមុនីព្រះមហាក្សត្រនៃប្រជារាជាណាចក្រកម្ពុជា ជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចសពរេចហរតីព្រះបរមជាអនុញ្ញាតប្រោះព្រះរាជទានជូនដល់សពប្រជាជនអញ្ជើញចូលរួមថ្វាយបង្គំគាល់ថ្វាយតង្វាយរួមមានអង្គក៏ចំនួន 10 តោនរថយន្តអ៊ីស៊ុយស៊ុយចំនួន6គ្រឿងដើម្បីដង្ហែតាមព្រះរាជកម្មភាពមនុស្សធម៌ដ៏ខ្ពង់ខ្ពស់ឧត្តមប្រវត្តិសាស្ត្ររបស់ព្រះអង្គក្នុងការ ជួយសម្រាលទុក្ខលំបាកដល់ប្រជារាស្រ្តក្រីក្រទាំងប្រទេសនីព្រះមហាប្រារិទ្ធប្រាសាទខេមរិនព្រះបរមរាជវាំងវេលាព្រឹកថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2020 នេះជាមួយនេះផងដែរលោកព្រាបសវត្តបានសម្ដែងនៅក្តីអារម្មណ៍រំភើបឥតឧបមាក្រោយពេលទទួលបានការសពរេចហរតីពីព្រះករណាព្រះមហាក្សត្រនៃប្រជារាជាណាចក្រកម្ពុជានឹងចូល ក្រាបថ្វាយបង្គំគាល់ដល់ក្នុងព្រំបរិយាចុងច្រវាំងកុំអោយខាត់ពីលយូប្រិមិត្តរីករាយនឹងទស្សនានៅទិដ្ឋភាពរូបភាពដូចខាងក្រោមនេះបាទឥឡូវនេះលោកព្រះលោកព្រាបសវត្តបាទលោកបានចូលថ្វាយបង្គំគាល់ព្រះរតនសីហមុនីបាននៅក្នុងព្រះបរមរាជវាំងបាទព្រមបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា